ដ្ឋាភិបាលទីក្រុងគីវថាសកម្មភាពរបស់រុស្ស៊ីធ្វើឲ្យពលរដ្ឋអ៊ុយក្រែនកាន់តែក្លាហានជាងមុន។លោកវីតាលី ឃ្លីតឆ្កូ អភិបាលក្រុងគីវនិងជាអតីតម្ចាស់ខ្សែក្រវ៉ាត់ប្រដាល់ទម្ងន់ធ្ងន់ពិភពលោកបាននិយាយថាពលរដ្ឋអ៊ុយក្រែនមានការតាំងចិត្តខ្ពស់ណាស់ដើម្បីការពារប្រទេសកំណើតរបស់ពួកគេ។បន្ទាប់ពីមានការវាយប្រហារពីរុស្ស៊ីមកលើទីក្រុងដ៏ធំបំផុតរបស់អ៊ុយក្រែនមួយនេះនេះបើយោងតាមប្រភពពី Sky Sport ដែលបានចេញផ្សាយកាលពីថ្ងៃទី15ខែមីនាឆ្នាំ2022លោកវីតាលីនិងបងប្រុសវីឡាឌីមៀឃ្លីតឆ្កូបានចំណាយពេលកាលពីថ្ងៃទី14ខែមីនាកន្លងទៅដើរកាត់ផ្លូវរងការបំផ្លិចបំផ្លាញដោយសង្គ្រាមក្នុងទីក្រុងគីវក្រោយរងការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីលោកវីតាលីបានប៉ាន់ប្រមាណថាប្រជាជនជិត2លាននាក់បានចាក់ចេញហើយក្នុងនោះរាប់សែននាក់បានភៀសខ្លួនទៅលោកខាងលិចខណៈដែលការប្រយុទ្ធកាន់តែខ្លាំងទៅនៅជិតជាយទីក្រុងដែលបណ្ដាលឲ្យមនុស្សរាប់លាននាក់ត្រូវបង្ខំចិត្តចាក់ចេញពីផ្ទះសម្បែងដោយសារការទម្លាក់គ្រាប់បែកដ៏សាហាវពីសំណាក់ទាហានរុស្ស៊ីនៅទូទាំងប្រទេសអ៊ុយក្រែនជនស៊ីវិលរាប់ពាន់នាក់បានចូលរួមជាមួយនឹងអង្គភាពការពារក្នុងស្រុកដើម្បីគាំទ្រដល់កងទ័ពជាប្រចាំថ្លែងពីទីក្រុងគីវដែលកំពុងរងការបំផ្លិចបំផ្លាញវីតាលីបាននិយាយថាយើងមើលឃើញលទ្ធផលនៃការទម្លាក់គ្រាប់បែកហើយជនស៊ីវិលជាច្រើនបានស្លាប់អ្នករាល់គ្នាបង្ហាញការខឹងសម្បារយ៉ាងខ្លាំងបរិវ័យ50ឆ្នាំរូបនេះបានបន្ថែមទៀតថាខ្ញុំបាននិយាយជាមួយនឹងប្រជាជនពួកគេមិនចង់ចាក់ចេញទេសកម្មភាពរបស់រុស្ស៊ីបាននាំមកនូវធម្មពលកាន់តែខ្លាំងដល់អ្នកគ្រប់គ្នាពួកគេពុះកញ្ជ្រោលកាន់តែខ្លាំងហើយគ្រប់គ្នាយល់ថាពួកគេមិនចង់ចាក់ចេញពីទីក្រុងទេហើយចង់ការពារទីក្រុងរបស់ខ្លួនយើងចង់ការពារផ្ទះរបស់យើងជាចុងក្រោយបងប្អូនត្រកូលឃ្លីតឆ្កូក៏បានថ្លែងអំណរគុណដល់ប្រទេសនានាដែលបានបញ្ជូនការផ្គត់ផ្គង់មកដល់អ៊ុយក្រែនហើយទីក្រុងគីវមានស្បៀងនិងរបស់របរសំខាន់ៗគ្រប់គ្រាន់ដើម្បីប្រើប្រាស់រយៈពេល2សប្តាហ៍ទៀតប្រទេសអ៊ុយក្រែននិងសម្ព័ន្ធមិត្តបានចាត់ប្រកាន់រដ្ឋាភិបាលទីក្រុងមូស្គូជុំវិញការវាយលុកដែលបានបង្កឲ្យមានគ្រោះមហន្តរាយធ្ងន់ធ្ងរក្នុងនោះជនស៊ីវិលរាប់រយនាក់ត្រូវបានសម្លាប់និងរាប់លាននាក់ត្រូវបានផ្លាស់ប្ដូរទីលំនៅចំពោះអត្តបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា